ជំរាបសួរនាងខ្ញុំរស្មីចាប់ពីថ្ងៃនេះតទៅខ្ញុំមកបង្រៀនអ្នកទាំងអស់គ្នាភាសាចិនហើយនេះគឺជាវីដេអូទី1របស់ខ្ញុំដែលនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីដែលយើងជួបគ្នាលើកទី1ភាសាចិនយើងត្រូវនិយាយថាម៉េចពាក្យទី1ដែលខ្ញុំចង់បង្រៀនអ្នកទាំងអស់គ្នាហ្នឹងគឺជំរាបសួរភាសាចិនគឺនិនហៅនិនហៅនិនហៅពាក្យថាជំរាបសួរភាសាចិនគឺមាន2ទី1គឺនិនហៅហើយមួយទៀតហ្នឹងគឺនីហៅនីហៅយើងអាចនិយាយជាមួយនឹងមនុស្សដែលមានអាយុស្មើយើងឬមួយក៏ឋានៈស្មើពាក្យទី2ដែលខ្ញុំចង់បរៀនហ្នឹងគឺអរុនសួស្តីភាសាចិនគឺចៅសាំងហៅចៅសាំងហៅចៅសាំងហៅទី3ហ្នឹងគឺសាយ៉នសួស្តីម្យ៉ាងទៀតថា good night ភាសាចិនគឺវ៉ានអានវ៉ានអានវ៉ានអានពាក្យទី4តើអ្នកសុខសប្បាយជាទេភាសាចិនគឺនីហៅម៉ានីហៅម៉ានីហៅម៉ាតើអ្នកយ៉ាងម៉េចហើយភាសាចិនគឺនីចមលនីចមលនីចមលពាក្យបន្តមកទៀតខ្ញុំសុខសប្បាយទេភាសាចិនគឺ我很好我很好我很好ប្រសិនបើយើងនិយាយថាថ្ងៃហ្នឹងយើងអត់សុខសប្បាយទេភាសាចិនគឺ我不好我不好我不好តបមកទៀតនោះគឺខ្ញុំឈឺហើយភាសាចិនគឺ我生病了我生病了我生病了ថ្ងៃហ្នឹងខ្ញុំមិនសូវស្រួលខ្លួនភាសាចិនគឺ我不太舒服我不太舒服我不太舒服ពាក្យចុងក្រោយដែលខ្ញុំចង់បង្រៀនទាំងអស់គ្នាគឺជំរាបលាឬក៏លាសិនហើយភាសាចិនគឺចៃជៀនចៃជៀនតៃជៀនអូខេអស់ថ្ងៃនេះគឺជាវីដេអូទី1របស់ខ្ញុំអញ្ចឹងខ្ញុំសូមបរៀនតែប៉ុណ្្នឹងសិនបើសិនជាទាំងអស់គ្នាចូលចិត្តឬមួយក៏មានអីថ្មីបន្ថែមចង់ឲ្យខ្ញុំបរៀនទេអញ្ចឹងអាច follow page ឬមួយក៏ YouTube របស់ខ្ញុំអរគុណច្រើន